สปอร์ตโจดิสนีย์แลนด์បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅលេងនៅសួន Disneyland នៅក្នុងទីក្រុងសៀងហៃប្រទេសចិនម្ដងពេលដែលយើងដើរចូលទៅដល់អញ្ចឹងគឺឃើញមានភ្ញៀវច្រើនដែលគាត់ចូលទៅលេងនៅក្នុងDisneyland ហ្នឹងគឺគាត់តាម Disney series របស់គេមួយអញ្ចឹងណាអញ្ចឹងយើងចូលទៅដល់គឺឃើញភាពប្លែកហើយម្យ៉ាងទៀតពេលដែលយើងចូលទៅដល់ខាងក្នុងអញ្ចឹងដូចដែលបានឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងគឺគេធ្វើការសម្ដែងពីវគ្គនៅក្នុងមួយថ្ងៃអញ្ចឹងណាអញ្ចឹងពេលព្រឹកគេសម្ដែងម្ដងហើយនៅពេលថ្ងៃខ្ទង់ម៉ោង3រសៀលហ្នឹងគេសម្ដែងម្ដងទៀតហើយខ្ញុំទៅនេះគឺបានទៅមើលនៅវគ្គទី2គឺម៉ោង3រសៀលដែលគេសម្ដែងដើរតាមផ្លូវឲ្យយើងមើលអញ្ចឹងណាហើយនៅក្នុងហ្នឹងគឺមានស៊េរីរបស់ Disney នឹងមានច្រើនមែនតើតាំងពី Snow White មានតាំងពីអីមកច្រើនមែនតើតែសម្រាប់ខ្ញុំអញ្ចឹងអត់ទៅស្គាល់ទេអញ្ចឹងបើក្មេងៗប្រហែលជាអាចគាត់ស្គាល់ច្រើនអញ្ចឹងណាហើយពេលដែលគេតែខ្ញុំមើលទៅឃើញស្អាតមែនតើឃើញនិយាយរួមដូចមែនតើដូចយើងមើលនៅក្នុងទូរទស្សន៍អញ្ចឹងណាតែពីក្មេងបើយើងធ្លាប់បានតែមើលនៅក្នុងទូរទស្សន៍គេតែងគេថតជារឿងជាតុក្កតាអីចឹងណាតែពេលដល់ម្ដងនេះទៅយើងអាយុច្រើនហើយបានយើងអាចមានឱកាសទៅលេងនៅ Disneyland យើងចូលទៅមើលការសម្ដែងរបស់គេចឹងទៅគេតែងខ្លួនស្អាតចេញមកហើយមានគ្រប់ទម្រង់តែម្ដងហើយមើលទៅការសម្ដែងរបស់ពួកគាត់ទៅគឺមានរបៀបថាដូចគេរើសបុគ្គលិកហ្នឹងគឺមានគ្រប់មានតាំងពីតូចមានតាំងពីធំខ្ពស់ទាបអីចឹងទៅដើម្បីឲ្យស័ក្តិសមជាមួយនឹងតួនីមួយហើយយើងមើលទៅដូចយើងមើលរឿងតុក្កតានៅក្នុងទូរទស្សន៍ចឹងប៉ុន្តែជាក់ស្ដែងគឺមនុស្សគាត់អ្នកសម្ដែងទេពេលហ្នឹងណាហើយនៅគ្រប់តួអង្គរបស់គេមួយដែលគេបានជិះនៅលើរទេះឬក៏ជិះនៅកន្លែងដែលសម្រាប់គេសម្ដែងឲ្យយើងមើលហ្នឹងគេឈរកៅអីហ្នឹងគឺស្ទើរតែមានគេមានខ្សែចងនៅជាប់នឹងចង្កេះរបស់គេចឹងទៅដើម្បីការពារសុវត្ថិភាពខាងលើខ្លាចធ្លាក់ខ្លាចអីចុះមកអញ្ចឹងណាតែបើសម្រាប់ដើរអីធម្មតាអញ្ចឹងគឺអត់អីទេគេគ្រាន់តែកាន់ឧបករណ៍ដែលគេត្រូវសម្ដែងហ្នឹងតែប៉ុណ្្នឹងឯងហើយមនុស្សអូច្រើនកកខ្លាំងមែនតើព្រោះនៅក្នុងហ្នឹងតាមខ្ញុំចាំមិនខុសទេអាចដាក់បានរកខ្ទង់ជា40000នាក់ពេលដែលគេចូលទៅមើលការសម្ដែងមួយចឹងណានេះគឺថ្ងៃធម្មតាផងគឺថ្ងៃធម្មតាមនុស្សច្រើនប៉ុណ្ណឹងបើសិនជាថ្ងៃចំបុណ្យទានបុណ្យជាតិនៅក្នុងប្រទេសចិនវិញគឺកាន់តែច្រើនជាងនឹងទ្វេដងហើយមើលរូបតុក្កតានេះអីស្ដាច់ឈុបមែនតើហើយមើលកូនកន្លោះគេនេះញាក់ជាងកូនកំមុំគេទៀតអញ្ចឹងគឺគេសម្ដែងហ្នឹងគេចាំផ្ដើមតាំងពីមកវងមករហូតមកអញ្ចឹងទៅព្រោះមានមនុស្សច្រើនឈរដង្ហែគ្នាមើលនេះស្អាតអូជុតខ្លាំងមែនតើហើយពីអ្នកនេះវិញអូក៏ល្បីមីស្ទ័រដែរនៅក្នុងរឿងគំនូរជីវចលឥឡូវយើងបានមកឃើញគេសម្ដែងទៅខាងក្រៅឃើញហើយមានឃើញគេចងខ្សែនៅជាប់ចង្កេះគេមួយអញ្ចឹងណាព្រោះវាជិះវាងការដែលគេសម្ដែងទៅវាមានការផ្លាត់អីចឹងអាចធ្លាក់ឬក៏ដួលអីចឹងណានាំមកគេ sweet គេដល់ហើយពីអ្នកហ្នឹងគេអត់គិតថាមានមនុស្សនៅឈរមើលច្រើនទេគេគិតថាវា sweet មួយគ្នាបាទហើយវីដេអូរបស់ខ្ញុំក៏មានតែត្រឹមប៉ុណ្្នឹងដែរអរគុណច្រើនបាយបាយ